You're listening to Radio Free Asia. The following program is in Khmer. Ni chi cam vit thip sai vet chu a zi serai. Ni chi cam vit thip sai robot vet chu a zi serai chia phe sa khmer. Vet chu a zi serai song pha cum luong nen nieng thang o. Pi rat thi ni Washington nei sa rat Amrit. បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទវ៉ាន់សុមេតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចា៎នាងខ្ញុំម៉ៅសុធានីក៏សូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅសហភាពអឺរ៉ុបចាប់ផ្ដើមយន្តការដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនរឿងបង្ក្រាបបកប្រឆាំងក្រុមភ្នាក់ងារចារកិច្ចអាមេរិកដាក់លោកហ៊ុនសែនចូលក្នុងបញ្ជីស្បែកខ្មៅនៅក្រុមមេដឹកនាំបង្កការគំរាមកំហែងប្រចាំតំបន់អាស៊ីអាគ្នេយ៍ខ្មែរអូស្ត្រាលីនឹងនាំគ្នាដុតរូបថតនឹងទីមុំលោកហ៊ុនសែននៅថ្ងៃសៅរ៍នេះលោកបណ្ឌិតឡៅមុងហៃរងការចោទប្រកាន់ថាប្រមាថប្រមាថក្សត្ររួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានពិស្ដាចាលូនានាងជាទីមេត្រីសហភាពអឺរ៉ុបចាប់ផ្ដើមគិតគូរយន្តការដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនរឿងរំលាយគណបក្សប្រជាជាតិសារព័ត៌មាន The Straits Times ចេញផ្សាយកាលពីថ្ងៃទី23ខែកុម្ភៈម្សិលមិញថាមន្ត្រីការទូតម្នាក់បានប្រាប់សារព័ត៌មាន Reuters ថារដ្ឋមន្ត្រីរបស់សហភាពអឺរ៉ុបនឹងស្នើឲ្យតំណាងជាន់ខ្ពស់សហភាពអឺរ៉ុបគឺអ្នកស្រី Federica Mogherini ឲ្យចាត់វិធានការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនចាប់ទណ្ឌកម្មទាំងនោះរួមមានទាំងការបញ្ឈប់ការគ្រប់ពន្ធលើទំនិញនាំចេញពីកម្ពុជាទៅទីផ្សារអឺរ៉ុបរួមមានសម្លៀកបំពាក់និងស្បែកជើងផងដែរប្រភពដដែលបន្តថាទណ្ឌកម្មនេះនឹងត្រូវដាក់លើរបបក្រុងភ្នំពេញក្រោមការដឹកនាំរបស់លោកហ៊ុនសែនបើសិនបើស្ថានភាពនយោបាយនៅតែអាក្រក់ដូចពេលបច្ចុប្បន្នស្របពេលដែលការបោះឆ្នោតជាតិកាន់តែខិតជិតមកដល់បែបនេះចាប់វិធានការដាក់ទណ្ឌកម្មបន្ថែមនេះធ្វើឡើងក្រោយពីប្រទេសអាល្លឺម៉ង់កាលពីថ្ងៃទី21ខែកុម្ភៈបានជូនដំណឹងទៅរបបលោកហ៊ុនសែនអំពីការព្យួរការផ្ដល់តថាការអនុគ្រោះចំពោះការធ្វើដំណើររបស់មន្ត្រីជាន់ខ្ពស់របបក្រុងភ្នំពេញរួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគូសាមន្ត្រីជាន់ខ្ពស់ផ្នែកយោធានិងប្រធានតុលាការកំពូលផងដែរតាមទម្លាប់ការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបទៅលើប្រទេសណាមួយគឺតែងតែធ្វើរួមគ្នាជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកផងដែរឥឡូវនេះសហរដ្ឋអាមេរិកកំពុងស្រង់បញ្ជីឈ្មោះបុគ្គលមន្ត្រីរដ្ឋាភិបាលហើយនិងក្រុមសាជីវកម្មដើម្បីឈានទៅដល់ការបង្កក់និងរឹបអូសទ្រព្យសម្បត្តិនិងបញ្ឈប់កិច្ចសន្យាពាណិជ្ជកម្មព្រមទាំងផ្អាកការអនុគ្រោះពន្ធនាំចេញផលិតផលពីកម្ពុជាទៅទីផ្សារអាមេរិកថែមទៀតបើស្ថានភាពធ្វើទុកបុកម្នេញលើគណបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅតែអាក្រក់ខ្លាំងដូចជាពេលបច្ចុប្បន្នសហព័ន្ធភ្នាក់ងារចារកិច្ចអាមេរិកដែលជាបណ្ដុំភ្នាក់ងារចារកិច្ចចំនួន17ស្ថាប័នក្នុងនោះរួមមានទាំងភ្នាក់ងារ CIA ផងបានដាក់លោកហ៊ុនសែនចូលទៅក្នុងបញ្ជីឈ្មោះរបស់ក្រុមមេដឹកនាំបង្កការគម្រាមកំហែងប្រចាំតំបន់អាស៊ីអាគ្នេយ៍ដែលអាចធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិរបស់អាមេរិកនិងអធិបតេយ្យអាមេរិកនៅលើពិភពលោកការដាក់ឈ្មោះអតីតកម្មាភិបាលខ្មែរក្រហមរូបនេះចូលទៅក្នុងបញ្ជីរបស់សហព័ន្ធភ្នាក់ងារចារកិច្ចអាមេរិកនេះគឺធ្វើឡើងដោយប្រធានការិយាល័យចារកិច្ចជាតិលោកដានីយ៉ែលខូតដែលគ្រប់គ្រងលើបណ្ដុំភ្នាក់ងារចារកិច្ចទាំងអស់នៅសហរដ្ឋអាមេរិកតាមរយៈរបាយការណ៍វិទ្យុតម្លៃ1កម្រាស់28ទំព័រចេញផ្សាយកាលពីថ្ងៃទី13ខែកុម្ភៈកន្លងមកនេះដោយដាក់ចំណងជើងថាការវិតម្លៃឬការគម្រាមកំហែងជាសកលនៃបណ្ដុំភ្នាក់ងារចារកិច្ចសហរដ្ឋអាមេរិក
របាយការណ៍សរសេរទៀតថាមេដឹកនាំខ្មែររូបនេះនឹងធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីបង្ក្រាបបកលើស្ថាប័នប្រជាធិបតេយ្យនិងសង្គមស៊ីវិលចាប់ចែងប្រព័ន្ធគ្រប់គ្រងរដ្ឋាភិបាលនិងស្ថាប័នតុលាការប្រើប្រាស់ប្រព័ន្ធខ្សែស្រឡាយនិងអំពើហិង្សាផ្នែកនយោបាយនៅក្នុងគោលបំណងដើម្បីធានាបន្តការក្តោបក្តាប់អំណាចរបស់លោកឲ្យបានយូរអង្វែងតទៅមុខទៀតនៅក្រោយការបោះឆ្នោតជាតិខែកក្កដាខាងមុខ จารบายการอดายนึกกู้บัญชีตรังทางโลกคนแสนบันเทืออรบบโลกในไอเก้าดัดช่างไปใดกู้ประจำประเทศตะไตเตียดประการนี้กับปงทืออรบบโลกเติร์ปังไปตะลือกาความตรอแต่งพนักนโยบายนังเฮรันบัตโตปีสำนักกรงไปกังหายด้านนังบรรดาอรบบโลกคนแสนกันแต่เมียนจำนองสัตว์ละมุดจมวยจันกันแต่คลังล้างคลังแหลงโลกคนแสนมันแมนจะไม่ดักน้อมดับบ้านอาศัยคณิตแต่ไม่ได้เต้ได้เติร์ปบ้าน ថាពួនភ្នាក់ងារចារកិច្ចអាមេរិកនេះបានដាក់បញ្ចូលឈ្មោះទៅក្នុងបញ្ជីក្រុមមេដឹកនាំបង្កការគម្រាមកំហែងប្រចាំតំបន់អាស៊ីអាគ្នេយ៍ចាមេដឹកនាំហ្វីលីពីនគឺលោករ៉ូទ្រីโกដឺតាក់តេក៏បានជាប់ឈ្មោះនៅក្នុងបញ្ជីនោះផងដែរដោយសារតែលោកបានប្រកាសធ្វើរដ្ឋាភិបាលបែបបដិវត្តន៍នឹងការដាក់ចេញនៅច្បាប់អាញាសឹកដែលជាការគម្រាមកំហែងដល់លទ្ធិប្រជាធិបតេយ្យនៅក្នុងតំបន់ សមាជិកសភាអូស្ត្រាលីស្នើរដ្ឋាភិបាលអូស្ត្រាលីប្រាប់ទៅលោកហ៊ុនសែនឲ្យដកការគម្រាមវិបត្តកទៅវិញជាបន្ទាន់ព្រោះថាការគម្រាមបែបនេះគឺបំពានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យដែលប្រទេសអូស្ត្រាលីប្រកាន់ខ្ជាប់ម៉ឺងម៉ាត់បំផុត ក៏ប៉ុន្តែមន្ត្រីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីមិនចាប់អារម្មណ៍ទៅនឹងប្រតិកម្មរឿងនេះទេពីព្រោះលោកយល់ថាសម្ដីគំរាមរបស់លោកហ៊ុនសែននេះគឺស្របច្បាប់លោកមុងដារ៉េតរីកាព័ត៌មាននេះសមាជិកសភាអូស្ត្រាលីពីខាងគណៈបកពលកលោកម៉ាកបាត់ឡឺបានថ្លែងសារធ្ងន់ធ្ងរតបទៅនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលបានគំរាមប្រព្រឹត្តអំពើហិង្សាទៅលើអ្នកតវ៉ាខ្មែរនៅអូស្ត្រាលី ថ្លែងនៅក្នុងសារតាមរយៈវីដេអូឃ្លីបដែលផ្សាយតាមទំព័រ Over the last 24 hours, Hun Sen has threatened to beat up Australians who take part in protests. ការពីរ24ម៉ោងមុននេះលោកហ៊ុនសែនបានថ្លែងគម្រាមវាយដំជនជាតិអូស្ត្រាលីណាក៏ដោយឲ្យតែហ៊ានចូលរួមបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននៅខែមីនាការគម្រាមកំហែងបែបនេះគឺមិនអាចទទួលយកបានជាដាច់ខាតប្រជាពលរដ្ឋអូស្ត្រាលីបានសម្ដែងការមិនពេញចិត្តយ៉ាងខ្លាំងរួចទៅហើយចំពោះការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដូចជាចាប់ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខា ដោយចាប់ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដាក់ពន្ធនាគារដោយផ្អែកលើការប្រឌិតបទចោទទៅលើរូបលោកដោយគ្រាន់តែលោកខ្លែងជាសាធារណៈនៅប្រទេសអូស្ត្រាលីការពីច្រើនឆ្នាំកន្លងទៅហើយនឹងការរំលាយគណៈបក្សប្រឆាំងនិងការធ្វើទុកបុកម្នេញលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលជាដើមប្រជាពលរដ្ឋអូស្ត្រាលីពិតជាសម្ដែងការហួសចិត្តយ៉ាងខ្លាំងចំពោះទង្វើរបស់លោកហ៊ុនសែនដូច្នេះហើយទើបមានពលរដ្
អូស្ត្រាលីទាំងអស់មានសិទ្ធិបញ្ចេញមតិក្នុងការធ្វើបាតកម្មតវ៉ាដោយសន្តិវិធីដោយគ្មានការគំរាមកំហែងណាមួយនោះឡើយនេះគឺជាមូលដ្ឋានគ្រឹះដ៏រឹងមាំមួយនៃលទ្ធិប្រជាធិបតេយ្យនៅប្រទេសអូស្ត្រាលីដូច្នេះរដ្ឋាភិបាលអូស្ត្រាលីត្រូវតែបញ្ជាក់ឲ្យច្បាស់ទៅរបបលោកហ៊ុនសែនដើម្បីកុំឲ្យលោកហ៊ុនសែននៅមន្ទិលក្នុងរឿងនេះរដ្ឋាភិបាលអូស្ត្រាលីត្រូវប្រាប់ទៅលោកហ៊ុនសែនថាការគំរាមកំហែងបែបនេះមិនអាចទទួលយកបានជាដាច់ខាតហើយជាការចាំបាច់បំផុតដែលលោកហ៊ុនសែនត្រូវតែដកការគំរាមវាយបាតកោនេះទៅវិញជាបន្ទាន់ And how important it is that they be retracted immediately កាលពីថ្ងៃទី21ខែកុម្ភៈលោកហ៊ុនសែនបានថ្លែងសារគំរាមយ៉ាងហិង្សានៅចំពោះមុខកម្មកររោងចក្រកាត់ដេររាប់ពាន់នាក់នៅឯសង្កាត់ទឹកថ្លាខណ្ឌសែនសុករាជធានីភ្នំពេញលោកខឹងសម្បាទៅនឹងប្រជាពលរដ្ឋខ្មែរអូស្ត្រាលីដែលក្រុងធ្វើបាតកម្មប្រឆាំងទៅនឹងវត្តមានរបស់លោកដែលក្រុងទៅចូលរួមប្រជុំពិសេសអាស៊ានអូស្ត្រាលីលោកហ៊ុនសែនព្រមមានមិនអត់អោនឲ្យជាដាច់ខាតជន់ណាក៏ដោយឲ្យតែហ៊ានតវ៉ារហូតហ៊ានធ្វើរូបទីញមងតំណាងរូបលោកហើយហ៊ានដុតរូបទីញមងនោះចោលបើហ៊ានលោកនឹងតាមធ្វើបាបដល់ណាក៏ហ៊ានដែរសូមប្រាប់ទៅអ្នកត្រៀមធ្វើបាតកម្មបើហ៊ានតែធ្វើរូបហើយដុតរូប
ច្បាស់ជាមានរឿងហើយខ្ញុំប្រោសប្រាជ្ញពេលហ្នឹងបើហ៊ានតែធ្វើរូបអាអីទីវោរូបខ្ញុំយកទៅរត់អញតាមវៃដល់ផ្ទះហើយប្រាប់ហើយអានេះយើច្បាស់សិទ្ធិរបស់ឯងមានបើសិទ្ធិតែឯងមានសិទ្ធិដល់គេគេមានសិទ្ធិវៃណែឯងមានមិនតោះហើយអានឹងសិទ្ធិទៅសិទ្ធិមកណែប្រើដល់ហឹមសាលើឲ្យរូបកាយគេហើយណែចាត់ទុកថាដល់នោះហូតតែហើយយកទៅដុតតាមដល់ផ្ទះអត់ទេកបួយចោរបស់សារគម្រាមនេះក៏រងប្រតិកម្មយ៉ាងចាស់ដៃពីនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch គឺលោក Brad Adams ដែលលោកបានចាត់ទុកសម្ដីរបស់លោកហ៊ុនសែនថាឆ្លោះបញ្ចាំងឲ្យឃើញពីភាពជាអ្នកដឹកនាំបែបជាជើងកាងដ៏កាចសាហាវនិងគ្រោះថ្នាក់បំផុតដែលប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីនិងប៉ូលីសអូស្ត្រាលីមិនត្រូវឲ្យរួចខ្លួននោះឡើយ Now Cambodian living in Australiacould file a police complaint against Hun Sen saying that he has threatened violence against them ពេលនេះដល់ពេលដែលប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីអាចដាក់ពាក្យប្តឹងលោកហ៊ុនសែនទៅស្ថាប័នអូស្ត្រាលីរឿងលោកហ៊ុនសែនគំរាមប្រើអំពើហិង្សាទៅលើពួកគាត់ក្នុងពេលជាមួយគ្នានេះដែរអាជ្ញាធរអូស្ត្រាលីត្រូវតែចាត់ការទៅលើរឿងនេះឲ្យបានខ្លាំងក្លាបំផុតទោះជាយ៉ាងនេះក្តីមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនមិនចាប់អារម្មណ៍ទៅនឹងប្រតិកម្មទៅនឹងសារគម្រាមរបស់លោកហ៊ុនសែននេះទេព្រោះលោកចាត់ទុកថាជាសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិរបស់អ្នកទាំងនោះលោកផៃស៊ីផានបានប្រឹងការពារសម្ដីរបស់មេកាយរបស់លោកហើយចាត់ទៅជាសំណួរទៅវិញថាបើចោទថាសម្ដីលោកហ៊ុនសែនដែលថានឹងវាយប៉ាតកោដល់ផ្ទះថាជាអំពើហិង្សាចុះការដុតរូបលោកហ៊ុនសែនវិញមិនហិង្សាទេឬយ៉ាងម៉េចចំណែកឯពលរដ្ឋអូស្ត្រាលីឯណោះក៏ហួសចិត្តទៅនឹងសម្ដីលោកហ៊ុនសែនខ្លាំងណាស់ដែរតំណាងរាជអូស្ត្រាលីដើមកំណើតខ្មែរលោកហុងលឹមហៅលោកហ៊ុនសែនថាអាក្រក់ជាងសត្វដេរឆានទៅទៀតលោកអះអាងថាលោកនឹងពលរដ្ឋខ្មែរអូស្ត្រាលីដទៃទៀតកំពុងតែប្រមូលភស្តុតាងនិងបកប្រែសម្ដីលោកហ៊ុនសែនដែលមានធាតផ្សំនៃបទល្មើសឲ្យទៅជាភាសាអង់គ្លេសដើម្បីដាក់ពាក្យប្តឹងទៅប៉ូលីសអូស្ត្រាលីនិងប៉ូលីសអន្តរជាតិដើម្បីຈັດការលោកហ៊ុនសែនទៅតាមផ្លូវច្បាប់ជាប្រយោជន៍ក្នុងការការពារសិទ្ធិសេរីភាពនិងសវត្ថិភាពជូនប្រទេសនិងប្រជាពលរដ្ឋអូស្ត្រាលីទាំងមូលខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington ចាន់លោកអ្នកស្ដាប់ជាទីមេត្រីច្បាយក្រុងដែនដំណងនៃប្រទេសអូស្ត្រាលីដើមកំណើតខ្មែរគឺលោកជាយូហនអំពីលនីវអភិជាប្រដ្ឋខ្មែរនៅអូស្ត្រាលីរួមគ្នាធ្វើរូបទិញមុងនិងផ្ដិតរូបថតលោកហ៊ុនសែនដើម្បីដឹកឲ្យបានកាន់តែច្រើនលោកជាយូហនអះអាងថាលោកនឹងដាក់ពាក្យប្តឹងអាជ្ញាធរមានសមត្ថកិច្ចនៃប្រទេសអូស្ត្រាលីដើម្បីចាត់ការលោកហ៊ុនសែនតាមច្បាប់នៅពេលដែលលោកមកជន់ដីអូស្ត្រាលីនៅពាក់កណ្ដាលខែមីនាខាងមុខចាសសូមលោកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍របស់លោកជិនច័ន្ទបុត្រអំពីរឿងនេះបាទតកតងទៅនឹងគម្រោងធ្វើបាតកម្មប្រឆាំងលោកហ៊ុនសែនក្នុងគ្រាដែលលោកចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅពាក់កណ្ដាលខែមីនានេះវិញដែរច្បាយក្រុងដែនដំណងនៃប្រទេសអូស្ត្រាលីដើមកំណើតខ្មែរលោកជាយូហននៅក្នុងបទសម្ភាសន៍មួយជាមួយលោកកបផ្សាយនៃបណ្ដាញផ្សព្វផ្សាយ SK Media មានប្រសាសន៍ថាបន្ទាប់ពីលោកបានលើការគម្រាមតាមវាដល់ផ្ទះជនណាដែលដុតទីងមងតំណាងឲ្យលោកហ៊ុនសែនលោកសូមអំពាវនាវឲ្យពលរដ្ឋខ្មែរអូស្ត្រាលីរួមគ្នាធ្វើរូបទិញមោងនិងផលិតរូបថតលោកហ៊ុនសែនឲ្យច្រើនដើម្បីដុតឲ្យបានកាន់តែច្រើនខ្ញុំមែនតើទៅវាដូចជាចង់សើចជាមួយនឹងសម្ដេចហ៊ុនសែនពីព្រោះអីខ្ញុំពីដើមមកខ្ញុំមិនដែលបានធ្វើបាតកម្មអ្វីដោយហិង្សាទេគឺមិនដែលសោះយើងធ្វើបាតកម្មច្រើនដងទោះបីធ្វើបាតកម្មនៅអាណាបេឡាប្រឆាំងជាមួយលោកហ៊ុនម៉ាណែតទោះបីយើងធ្វើបាតកម្មប្រឆាំងនឹងថ្ងៃច័ន្ទពណ៌ខ្មៅឬក៏ធ្វើបាតកម្មផ្សេងៗទៀតហ្នឹងគឺយើងមិនដែលដាច់ខាតធ្វើអ្វីដោយហិង្សាយើងតែងតែទៅជម្រាបដល់ប៉ូលីសឲ្យគេមកជួយការពារយើងឥឡូវហ្នឹងលោកហ៊ុនសែនយើងដឹងចំណុចច្បាស់ហើយសម្ដេចហ៊ុនសែនគាត់បានខឹងណាស់បើអ្នកណាដុតរូបថតគាត់ឬធ្វើរូបថតគាត់ជាទីងមងអីហ្នឹងរួចហើយនាំគ្នាដុតហ្នឹងអញ្ចឹងបងប្អូនខ្មែរយើងទាំងអស់គួរតែសប្បាយរីករាយហើយនឹងនាំគ្នាដុតតទៅទៀតពីព្រោះអីបើសិនជាយើងមិនដុតដូចជាយើងទាំងអស់គ្នានឹងខ្លាចគាត់ណាស់កុំភ្លេចថានេះគឺជាប្រទឹកដីអូស្ត្រាលីជាប្រទេសអូស្ត្រាលីជាប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យនៅទីនេះប៉ូលីសគេមិនគ្រប់គ្រងគេមិនការពារអាអ្នកដែលដេរឆានដេញដើរតែតវៃ
គេអាអ្នកមនុស្សយងយងខ្នងហើយនឹងអាពួកអាខ្មែរក្រហមដែលដើរទៅវិញគេនឹងទេបាទបាទលោកជាយុហនបញ្ជាក់ថាក្នុងនាមលោកជាចវៃក្រុងលោកធ្លាប់មានទំនាក់ទំនងជាមួយមនុស្សគ្រប់ប្រភេទរួមទាំងក្រុមជនទាំងឡាយណាដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាផងលោកថាក្រុមអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានៅអូស្ត្រាលីយ៉ាងហោចណាស់ក៏យល់ពីច្បាប់ទម្លាប់នៃប្រទេសអូស្ត្រាលីមិនមែនចេះតែធ្វើតាមលោកហ៊ុនសែនដែលលោកថាកាន់អំណាចបែបពួកខ្មែរក្រហមនោះឡើយលោកហ៊ុនសែនជាអតីតខ្មែរក្រហមដូច្នេះឥឡូវនឹងដល់គាត់ចាស់ទៅគាត់យកអារបៀបប្រើប្រាស់របស់គាត់នឹងវិធានការរបស់គាត់នឹងពីខ្មែរក្រហមមកដែលធ្លាប់កាប់សម្លាប់ប្រជាជនខ្មែរយើងហើយដែលធ្លាប់ធ្វើបាបធ្វើទុកបុកម្នេញប្រជាជនខ្មែរយើងយកមកប្រើគាត់បានយកអារបៀបដេញថាអត់មកតាមវាយតាមផ្ទះអីហ្នឹងខ្ញុំជឿជាក់ថាចំពោះបងប្អូនខ្មែរយើងទោះបីជាចូលទៅក្នុងគណៈបកលោកហ៊ុនសែនក្តីគណៈបក CPP ក្តីដែលមានទីលំនៅរស់នៅក្នុងប្រទេសអូស្ត្រាលីនេះគ្មានអ្នកណាគេធ្វើតាមទេហើយពួកអស់ហ្នឹងគឺខ្ញុំស្គាល់ច្បាស់ណាស់ខ្ញុំស្គាល់ច្បាស់ណាស់ខ្ញុំធ្លាប់មានតំណែងតំណងជាមួយគ្នាពីមុនមកក៏វាច្បាស់លាស់ដែរអ្នកអស់ហ្នឹងគឺជាមនុស្សគេត្រឹមត្រូវគេគឺជាមនុស្សគេដោយសុចរិតយុត្តិធម៌ដែលគេមិនដែលទៅធ្វើអ្វីមកបំភៀបំភៀនទៅលើរូបកាយរបស់អ្នកណាទេដូច្នេះរឿងអីបានអ្នកអស់ហ្នឹងសុកចិត្តទៅចូលគុកជំនួសលោកហ៊ុនសែនខ្ញុំដូចជាមិនជឿហើយម្យ៉ាងទៀតបើលោកហ៊ុនសែនគាត់យកអាពួកអាជួបសម្លាប់នៅស្រុកខ្មែរយកមកប្រើប្រាស់នៅក្នុងរដ្ឋវីកតូរីយើងនេះខ្ញុំជឿថាយកមកអត់បានការទេប្រខាត់លុយក្បាលហោះទេបាទចំពោះសម្ដីគម្រាមរបស់លោកហ៊ុនសែនទៅលើបាតុករអូស្ត្រាលីលោកជាយូហនមានប្រសាសន៍ថាលោកនឹងដាក់ពាក្យប្តឹងទៅអាជ្ញាធរមានសមត្ថកិច្ចអូស្ត្រាលីដើម្បីចាត់ការលោកហ៊ុនសែនតាមច្បាប់ពេលដែលលោកចុះមកជន់ទឹកដីអូស្ត្រាលីខ្ញុំបានតំណាក់តំណងជាមួយនឹងអេស៊ីអូជាមួយនឹងគិញសម្ងាត់របស់សហព័ន្ធដើម្បីឲ្យរៀបចំឲ្យហើយស្រេចគេបានសួរខ្ញុំថាតើពួកអនឹងខុសខើទេខ្ញុំបានជម្រាបគេថាពីម្សិលមិញថ្ងៃនេះគឺថាជម្រាបគេនៅទីស្នាក់ការសមាគមខ្ញុំប្រាប់ថាពួកហ្នឹងខុសខើណាស់ដូច្នេះសូមឲ្យលោកប្រយ័ត្នហើយសូមឲ្យលោកជួយការពារនៅផ្នែកខាងសន្តិសុខទៅដល់ពួកយើងខ្ញុំដែលទៅធ្វើបាតកម្មផងដល់លោកហ៊ុនសែនគាត់ខឹងខ្លាំងពេកដោយសារថាລະបៀបដូចថាបើកាលណាដុករូតថតគាត់មិនបានហ្នឹងគឺខ្ញុំសប្បាយចិត្តមែនតែនទៅពីពួកខ្ញុំវាមិនដឹងកលាចំណុចខ្សោយរបស់ហ៊ុនសែនហ្នឹងតែដុតរូបថតបានសោះដូច្នេះតើលោកហ៊ុនសែនមានចំណុចអីខ្សោយទៀតមើលសូមអាណិតមេត្តាប្រាប់ខ្ញុំផងដើម្បីខ្ញុំយកទៅអនុវត្តដូច្នេះអាការដែលដុតរូបថតនេះគឺចាប់ពីថ្ងៃនេះទៅខ្ញុំសូមអំពាវនាវដល់បងប្អូនខ្មែរយើងបើមានរូបថតហ៊ុនសែនយកមកគូសរួចហើយចាប់ដុតចាប់តាំងពីថ្ងៃនេះតទៅបាទគឺយើងកុំចាំបាច់ដល់មកដល់ថ្ងៃមកហ្នឹងគឺចាំយើងប្រឡែងឲ្យមែនតែនដុតគ្រប់គ្នាហ្មងបាទឲ្យឃើញថាអ្នកដែលនៅប្រទេសអូស្ត្រាលីគេស្រឡាញ់លោកហ៊ុនសែនខ្លាំងណាស់គ្នាគាត់ហ្នឹងអីក៏គេមិនស្រឡាញ់គេចង់ទៅស៊ីតើឲ្យគេស៊ីហ្វ្រីណាឲ្យលុយគេដូច្នេះអ្នកណាក៏គេចង់ទៅដែរមិនបាច់បញ្ចេញពលកម្មបានលុយមិនបាច់បញ្ចេញអស់ថវិកាបានទៅស៊ីទៅផឹកណាស្រួលហ៎អញ្ចឹងហើយបានមកខ្ញុំពីព្រឹកមិញនេះទៀតមានបងប្អូនខ្មែរមកគឺបាននិយាយប្រាប់ខ្ញុំថាខ្ញុំលើកមុនខ្ញុំអត់ចង់ទៅបាតកម្មទេអ៊ំឥឡូវហ្នឹងខ្ញុំត្រូវទៅហើយដោយសារលឺសូរថាតអ្នកដេញទៅបាតកម្មត្រូវគេវាយអីចង់ទៅសាកលោមើលមើលតើមានណាមកវាយខ្លះបាទដូច្នេះបងប្អូនទាំងអស់គ្នាកុំចាញ់សំឡុតមេខ្មែរក្រហមហ្នឹងឲ្យសោះកំចាញ់សម្លុតយើងទាំងអស់គ្នាយើងស្អប់ខ្មែរក្រហមឥឡូវហ្នឹងប្រទេសកម្ពុជាយើងត្រូវដឹកនាំដោយមេខ្មែរក្រហមដែលរបៀបខ្មែរក្រហមទី2ហ្នឹងគឺចេញមកទៀតហើយបាទគឺតាមវាយគេដល់ផ្ទះអាហ្នឹងហើយអំពើហ្នឹងគឺជាអំពើខុសៗ
បាទនៅថ្ងៃសៅរ៍ទី21កុម្ភៈស្អែកនេះក្រោយពីមានការជួបជុំទទួលស្វាគមន៍គ្រួសារលោកបណ្ឌិតកែមលៃរួចហើយអ្នកចូលរួមពិធីស្វាគមន៍ក៏នឹងនាំគ្នាដុតរូបថតលោកហ៊ុនសែនចំនួនជាង100សន្លឹកនិងដុតរូបទីមងលោកហ៊ុនសែនចំនួន2ផងក្រុមបាតកោពីទីក្រុងមែលប៊នឲ្យដឹងថាពេលដែលពួកគេដុតរូបថតនិងរូបទីមងនោះពួកគេក៏នាំគ្នាពាក់អាសយដ្ឋានបញ្ជាក់ទីលំនៅពិតប្រាកដរបស់ពួកគេបង្ហាញ ឲ្យគេឯងឃើញគ្រប់គ្នាដើម្បីបញ្ជាក់ថាពួកគេមិនខ្លាចលោកហ៊ុនសែនតាមវេរពួកគេដល់ផ្ទះនោះឡើយខ្ញុំជឿនច័ន្ទវុតអាស៊ីសេរីវ៉ាស៊ីនតោនលោកនៅនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកតើរបបលោកហ៊ុនសែនប្រើវិធីសាស្ត្រដើម្បីបំផិតបំភ័យអ្វីខ្លះទៅដល់ក្រុមអ្នកដែលហ៊ានប្រឆាំងសូមលោកនៅនាងរងចាំស្ដាប់បទសម្ភាសន៍អ
លោកអ្នកស្ដាប់ជាទីមេត្រីនៅប្រទេសអូស្ត្រាលីនេះដែរសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មអំពាវនាវដល់បងប្អូនខ្មែរដែលរស់នៅក្នុងប្រទេសអូស្ត្រាលីឲ្យចូលរួមផ្តល់ជាកម្លាំងចិត្តនិងថវិកាដើម្បីជួយដល់អ្នកត្រីបួរចនាភរិយារបស់លោកបណ្ឌិតកែមលីហើយនឹងកូនកូនទាំង5នាក់នៅក្នុងការកសាងជីវភាពនៅលើទឹកដីថ្មីនេះពិធីស្វាគមន៍នេះគឺរៀបចំឡើងនៅថ្ងៃសៅរ៍ទី21ខែកុម្ភៈនេះហើយនឹងមានសេចក្តីថ្លែ
ូរិយាតំណាងរាជគណៈបកប្រឆាំងនិងអ្នកស្រីប៊ូរចនាចំណែកឯស្ថាបនិកបណ្ដាញប្រសង់អៃក្រេតបដាជគុណបុត្របុន្ទិញស្នើដល់ប្រជាប្រដ្ឋខ្មែរនៅគ្រប់ទីទីបរិច្ចាគម្នាក់1ដុល្លារដល់គ្រួសារលោកបណ្ឌិតកែមលីបដាជគុណយល់ថាយុទ្ធនាការប្រមូលថវិកានេះគឺនឹងអាចចាប់ផ្ដើមធ្វើនៅក្នុងថ្ងៃបុណ្យគម្រប់ខួប2ឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីហើយនឹងមានគណៈកម្មការគ្រប់គ្រងថវិកាត្រឹមត្រូវអាត្មាគ្រាន់តែធ្វើមជ្ឈុំភាកថា2លាននេះគុណនឹង1ដុល្លារវាស្មើនឹង2លាន2លានយើងគិតថាចំណាយទៅលើផ្ទះសម្បែងអស់50ម៉ឺនចោះសំភូមិឲ្យស្អាតមកស្អាតផ្ទះបណ្ឌិតបណ្ដោយផ្ទះវិរៈជនបណ្ដោយបន្ទាប់មកទៀតយើងសល់50ម៉ឺនដុល្លារជាកិច្ចការយុទ្ធសាស្ត្រយើងអាចតតាំងក្តីនៅអន្តរជាតិក្តីយើងអាចធ្វើកិច្ចការផ្លូវច្បាប់នៅក្នុងស្រុកក្តីមកសល់ប្រាក់មួយលានតិចមួយលានគឺយើងយកទៅប្រើក្នុងបំណងអភិវឌ្ឍន៍ស្អីមួយឲ្យមានមរតកតាមលេខចឹងចាស់ខួប2ឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីត្រូវនៅថ្ងៃទី10ខែកក្កដាឆ្នាំ2018នេះក៏ប៉ុន្តែការបរិច្ឆេទនៃការប្រារព្ធពិធីបុណ្យខួបនិងការប្រកាសបង្កើតយុទ្ធនាការ1ដុល្លារនេះគឺនៅមិនទាន់កំណត់ថ្ងៃច្បាស់លាស់នៅឡើយតាមលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សកាលពីថ្ងៃសុក្រទី23ខែកុម្ភៈអះអាងថាការបោះឆ្នោតប្រតិភិដ្ឋថ្ងៃអាទិត្យទី25ខែកុម្ភៈស្អែកនេះគឺមិនអាចចាត់ទុកថាមានភាពស្របច្បាប់តាមលក្ខណៈប្រជាធិបតេយ្យបាននោះឡើយអង្គការនេះសង្កត់ធ្ងន់ថាមូលហេតុដែលសារតែការរំលាយគណបកប្រឆាំងដែលធំជាងគេគឺគណបកសង្គ្រោះជាតិនិងការរដ្ឋបတ်សិទ្ធិសេរីភាពជារួមនៅកម្ពុជាជាបន្តបន្ទាប់នៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរបបក្រុងភ្នំពេញនឹងរៀបចំឲ្យមានការបោះឆ្នោតប្រតិភិនៅថ្ងៃអាទិត្យទី25ខែកុម្ភៈដោយគ្មានការចូលរួមពីគណបក្សសង្គ្រោះជាតិចាប់ប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សលោក Charles Santiago ថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានថាការបោះឆ្នោតប្រតិភិនេះគឺជារឿងរ៉ាវដ៏គួរឲ្យអាម៉ាស់មួយសម្រាប់របបរបស់លោកហ៊ុនសែនលោកថាលោកហ៊ុនសែនបានផ្លាស់ប្ដូរក្រិតក្រមនៃការប្រកួតប្រជែងតាមរយៈការបោះឆ្នោតដោយស្មារតីឲ្យទៅជាស្ថានភាពប្រកួតប្រជែងមួយដែលធ្វើឲ្យស្ថាប័នប្រតិភិមិនអាចคล้ายជាស្ថាប័នដែលឆ្លោះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរលោកបន្តថាស្ទើរតែប្រកាសទៅហើយថាគណបកប្រជាជនកម្ពុជានឹងទទួលជ័យជំនះទាំងស្រុងនៅក្នុងការបោះឆ្នោតនេះហើយថាក្តីសង្ឃឹមណាមួយដែលចង់ឲ្យស្ថាប័ននេះលែងជាស្ថាប័នដែលចាំតែប្រថាប់ត្រានោះគឺបានរលាយសាបសូន្យបាត់អស់ទៅហើយអង្គការដដែលនេះរិះគន់ថាស្ថាប័នប្រតិភិគឺគ្រាន់តែជាស្ថាប័នដែលរំលេចឲ្យឃើញពីការដែលប្រទេសកម្ពុជាធ្លាក់ផុងចូលកាន់តែជ្រៅទៅក្នុងរបបដាច់ការទាំងស្រុងតែប៉ុណ្ណោះចាស់ឆ្លើយតបនឹងការចាប់ប្រកាន់នេះអគ្គលេខាធិការគូជោបលោកទេពនិថាបន្តសម្ដីលោកហ៊ុនសែនថាកម្ពុជាមិនត្រូវការប្រទេសណាជាងកម្ពុជាដើម្បីទទួលស្គាល់លទ្ធផលនៃការបោះឆ្នោត
ตัวอย่างนั้นก็ยืนนิมิตประเทศนิมิตสถาบันจะรันทิศในนิสากาจมุ่ยโกจบอนนั้นเหมือนต่อการเงินนี่ให้ส่งไปเจาะชะบัสสากาปชนาในประเทศยืนประเทศยืนไอเกลี่ยมีนักทัพปฏิเพียรตรมตรังให้สำคัญเพราะยืนรีบช่อมกาปชนาในบ้านตรมตรังตามชะบัสตามนิติวิธีบอกยืนให้ชะบัสหนึ่งนิติวิธีในการรีบช่อมปชโกจบอนนั้นก็ยืนไปเดินดักขันอันตรายชีวิตสำหรับรีบช่อมกาปชนาโดยจะไรตรมตรังหนึ่งยุติทว่าได้นะโดยการปฏิเชื่อการปฏิเชื่อที่จะปฏิได้จังที่การรีบจอมมาเยื่อสุการสมรัฐไฮมินการตัวสควอนหนึ่งการยุติพรมตรมตรายตาฉบับในยุติพรมปีพิจิตรรอดเยื่อคือจากการชอบไฮโปรตายเยื่อสุการปฏิเชื่อสมรับปฏิเยื่อมันเหมือนนำใบผมเป็นจัดในนาเจสหรัฐอเมริกาดังสาเพียบรบบานปะกาปดอลชุมนุยการปฏิเชื่อแต่งสร้างดอลกัมพูชีอเมริกันอัลมังกับมันปะตะแทกก้ามันไตรระบบโลกคนซ้ายนังกรมกุศลมันเอาจนตักได้ระบบปุ๋ยดำใบสำได้การมันเป็นชัดได้ระบบโลกคนซ้ายบานสำลับลัทธิปเชียทับไตในกัมพูชีอันโลกเนี่ยดับจิตติเมตรีเนี่ยนอมเปี้ยขณะปะปเชียจนกัมพูชีจอดประกันเนี่ยวิพีนโยบายไอกริสโลกบันดาลังมังไห้ทาประมาทประมาคสัตลูกสกไอซานเลือกแรงทาการแต่ลูกบรรดาลางมองให้ในเยียธาประมาคสัตย์ยิงเจนตะกรายสกตกเอาไอ้มันไตรปะปเชียชนกัมพูชีจกหัตเลขาเลือกบับประมาทประมาคสัตย์นู้กู้จิตการในเยียจุมนู้ประมาคสัตย์สมเชียงหลุดนันเนียงสำหรับสกเรกาดบอลลูกวันสมเมตอัมปีเรื่องนี้แนะนำเปียกณะปะปเชียชนกัมพูชีสเซในเลือประปอนเทเลกรามในไทยตีมาภายใบกุมแพทาการในเยียได้บ่มเปลี่ยนกาปัดนั่งในเย่จุ่มนุ่งประมาคสัตย์ได้มันดังกาปัดท่าประอองเมนประเรชารติเกิดไว้ปีกาลายประหอเลขาเลือประเรชกรมประกาศอัยปราชบับวิสาวตนากรรมรถทอมนุ่งนั่งฉบับกรมปรมตอนนุ่งกือจิกาประมาทประมาคสัตย์อย่างเจ้าสดายจึงในเตือนเตี้ยลูกศกไอซานเอาอย่าซีใส่ดังท่าการในเย่ระบบบันดัดลายมองหายกือเขาปีกาปัดรูปประมาคสัตย์ยังเตือนบินดัดนำเชียบบาลประเรชสกเพียบในโปรเตชันกือตามการวิธีได้บานเปลี่ยนตกการประมาณนั้นยิ่งเข้าไปการเป็นปองตื้อขนมใจตนาลอตีก็เติมปีนตรีสกปรีไปมูลหายได้ทารปองตึกกิจลุนไว้ฮะอันนั้นเนี่ยไปเข้าเคลียร์ฉันนะไอ้กอดบานตับนังปีประกอบหน้าหรือมือกอดปานประมาณเลยบอกกอดปานประมาณข้ออันนั้นกอดประมาณได้อันนั้นเจ้าเมียนเจ้าตมองอันนั้นเจ้าเจ้าการประมาณประมาณสัตว์อาซีสไรมันอายสมการฉลอยต่อปีโลกบันดาลมองหายบานเตในไทยตีมาภายใบกงแพนี่ประมาณสัตว์ประบาลระดมเสหมณีบ้านจะเจนปีประเทศกัมพูชีการปิดไทยตีมาภายปีกุมภาดำใบเตยปีนัดหนังเชียบาลประเทศสกปรกในที่กรงเปกางประเทศจันกลายมวยไทยได้ฉบับปอนเตียโตเนะประมาทแปรมาคสัตตระบาลประสเพียอนามัดเนะวิพีนโยบายไอเกลียลูกบรรดาลายมังไฮโยธาการจะเจนจะกลายประเทศระบบองแปรมาคสัตในปีนี้มันแมนจิกาใจดอนโนตีลูกบรรดาลายมังไฮเมื่อเคยทาจิกาลอได้ได้แปรมาคสัตตกอ้อยมันไตรปะประชิจนกัมพูชีจหัตเลขาเลยจะบับได้คณะปะนี้บังการได้โคลนไอแต่ตรงนังกาจอดประการระบบคณะปะการนำนัดมกเลือลูกบรรดาลายมังไฮในปีนี้เนี่ยนอมเปียสมาคมอาทกลูกซึ่งแสนการณ์นาเจ้าเจียสมโนธาตากาวีดำไลในการประมาทแปรมาคสัตในปีนี้ลูกศกไอซานยกเอาไว้มกเจียสมอ่างลูกปรวยบารมจมพัวกาจอดประกันเลือเนตเพื่อการเงินสังคมโดยนี้ปีสำนักคณะปะการอำนาจคณะเนตริกลรัฐาภิบาลมวยจำนวนเตรียมระบบโลกคนแสนจับครวนนังจอดประกันว่าเดอเชียตูตื้อยึงแตงแต่เมียนกาปรวยบารมดอกเบี้ยเมียนกาจังเทยเมียนฉบับโดยจมพอจำแต่เมียนกาจำผมพอให้โยฉบับในฉบับนุบมาจอดประกันโดยฉะนั้นยิ่งขึ้นทางการในยีระบบยึงนั้นเมียนเพียบชมคลั่งสิ่งใดเปลี่ยนฉบับได้ดักตัวตอนเนี่ยประมาทประมาคสัตย์ได้เตรียมบานประสิทธิอนามัดหายหนึ่งเตรียมประมุกสดใดตีประกาศปราในเปลี่ยนขังมุกระฉับนี้มันบานกำหนดเอาเจริญในไว้เตอร์ได้หายทางการประมาทประมาคสัตย์นุตีได้ประกาศนี้ไอตุกออกาเอาสถาบันอนุวัตฉบับบ่อสลายเพียบจนละประหารนี้ตามอำเภอจัดดำใบพอประโยชน์ในโยบายระบบปะการอำนาจหรือดำใบปราบปราจีกุมเนียบเตลเลอสำเร็จประชังปนใต้โลกสกอยซานมันเจริญท่าสำได้ระบบโลกมันเดินหลายมองหายมันประชมนังพลจบับตีโลกทากรอนแต่รมลึกปราบแต่โลกมันเดินหลายมองหายไอ้ดังจิมมอนเนอไว้ได้โลกมันเดินมาในเย่แต่โตนังกายังเจนจะกลายประเทศระบบแปรมหากษัตริย์คือจีการประมาทแปรมหากษัตริย์กันลองมกเนอริกลทรอบเลือกหลังทานในกัมพูชีเมียนแต่โลกในยอรมไตรฮอนแซนเตได้ทรอบริกลสนาจีซาเทระนาองกาจีดังอันตรายจีด
បានថ្កោលទោសវិសោធនកម្មច្បាប់ដាក់ទោសទណ្ឌអ្នកប្រមាថស្ដេចពួកគេថាច្បាប់ដែលរដ្ឋបាលសេរីភាពការបញ្ចេញមតិគឺជាអាវុធស្របច្បាប់មួយទៀតរបស់រដ្ឋាភិបាលដែលហាក់មានបំណងលុបចោលគ្រប់ទម្រង់នៃការតវ៉ាដោយសន្តិវិធីអង្គការជាតិនិងអន្តរជាតិស្នើឲ្យបដិសេធចោលនៅសេចក្តីវិសោធនកម្មទាំងនេះខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន លោកនាងជាទីមេត្រីអាស៊ីស្រីនៅតែមិនទាន់អាចតកតងសំប្រតិកម្មពីលោកបណ្ឌិតឡៅមកហើយជុំវិញការចាប់ប្រកាសនេះបាននៅឡើយទេរហូតដល់ម៉ោង 7:00 ថ្ងៃនេះចាននៅខេត្តកោះកុងនេះដែរសហគមន៍រងគ្រោះដោយធ្លីជាមួយនឹងក្រុមហ៊ុនស្គមពើថៃនៅស្រុកស្រែអំបិលបានចោទអាជ្ញាធរមូលដ្ឋានថាបានហាមឃាត់ពួកគាត់មិនឲ្យជួបប្រជុំគ្នារកដំណោះស្រាយដីធ្លីក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតប្រតិភិននេះ មន្ត្រីសិទ្ធិមនុស្សចាត់ទុកបំរាមរបស់អាជ្ញាធរថាជាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋលោកមានរដ្ឋាការព័ត៌មាននេះប្រជាពលរដ្ឋរងគ្រោះដីធ្លីអះអាងថាអាជ្ញាធរខេត្តកោះកុងកំពុងរឹតបន្តឹងសិទ្ធិសេរីភាពរបស់ពួកគាត់បន្ថែមទៀតខណៈដែលអាជ្ញាធរខេត្តនេះនិងអាជ្ញាធរថ្នាក់ជាតិយឺតយ៉ាវក្នុងការស្វែងរកដំណោះស្រាយឬជម្លោះដីធ្លីរ៉ាំរ៉ៃរវាងពលរដ្ឋចំនួន167គ្រួសារជាមួ
ឲ្យដឹងថានាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំជីខលើលោកសាក់ប៊ុនធៀមបានប្រាប់លោកស្រីជាបន្តបន្ទាប់ថាអញ្ញាធរថ្នាក់លើមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋរងគ្រោះដីធ្លីជួបប្រជុំគ្នានៅថ្ងៃទី25ខែកុម្ភៈនោះទេព្រោះពេលនេះជាពេលវេលាឃោសនាបោះឆ្នោតប្រសិទ្ធភាពលោកស្រីផៅញឹងបញ្ជាក់បន្ថែមថាពួកគាត់បានកំណត់យកថ្ងៃទី25ខែកុម្ភៈជាយូរមកហើយដើម្បីជួបប្រជុំគ្នាអំពីផែនការតស៊ូមតិស្វែងរកដំណោះស្រាយដីធ្លីឲ្យបាននឹងមុនការបោះឆ្នោតជាតិខាងមុខនេះខណៈដែលអាជ្ញាធរមិនបានគោរពទៅតាមកិច្ចសន្យាក្នុងការស្វែងរកដំណោះស្រាយប៉ូលីសឃុំជីខលើហ្នឹងគាត់ថាមេគាត់ឲ្យខ្ញុំឲ្យផ្អាកសិនកុំឲ្យគេយល់ច្រឡំអត់ឲ្យប្រជុំថ្ងៃ25ហ្នឹងទេអញ្ចឹងរងចាំដាច់ខែអញ្ចឹងអូនខ្ញុំហ្នឹងជួបគាត់ថាមានហេតុផលអីដែលត្រូវគាត់ពួកខ្ញុំបើពួកខ្ញុំត្រង់គ្រោះដីធ្លីមិនជុំរឿងប៉ារឿងអីទេអញ្ចឹងគាត់ថាគេបោះឆ្នោតទៅទីអញ្ចឹងខ្ញុំឆាយទៅវិញថាពួកខ្ញុំមិនមែនជាអ្នកដឹងរឿងអីបោះឆ្នោតរឿងអសកលអីហ្នឹងទេប៉ុន្តែពួកខ្ញុំប្រជុំរឿងដីដោយសារតែទីការងារនេះទីការងារនោះមិនឃើញរកដំណោះស្រាយដីឲ្យពួកខ្ញុំ175គ្រួសារហ្នឹងណាអូនទំនាស់ដីធ្លីរ៉ាំរ៉ៃដែលបានអស់បន្លាយអស់រយៈពេលជិត10ឆ្នាំមកហើយរវាងពលរដ្ឋនៅស្រុកស្រែអំបិលគឺបានគ្របលណ្ដប់លើភូមិចំនួន6ស្ថិតនៅក្នុងឃុំចំនួន3គឺឃុំជីខក្រោមឃុំជីខលើនិងឃុំដងពេញទំនាស់ដីធ្លីនេះគឺមានវិវាទជាមួយភាគីក្រុមហ៊ុនលោកអញ្ញាហុយហេងក្រុមហ៊ុនកោះកុង Sugar និងក្រុមហ៊ុនកោះកុង Plantation របស់អ្នកវិនិយោគទុនថៃដែលបានទិញភាគហ៊ុនពីលោកអញ្ញាលីយ៉ុងផាត់សមាជិកប្រសិទ្ធភាពគណៈបកប្រជាជនកម្ពុជាលោកស្រីផៅញើអះអាងថាកន្លងមកក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានព្រមព្រៀងដោះស្រាយជាមួយពលរដ្ឋថានឹងផ្ដល់សំណងជំងឺចិត្តក្នុងមួយគ្រួសារជាដី3ហិកតានិងថវិកា2500ដុល្លារអាមេរិកក៏ប៉ុន្តែមកទល់ពេលនេះមានតែពលរដ្ឋចំនួន14គ្រួសារតែប៉ុណ្ណោះក្នុងចំណោម15គ្រួសារដែលទទួលបានដំណោះស្រាយពីក្រុមហ៊ុនលោកអង្គញាហុយហេងចំណែកពលរដ្ឋ175គ្រួសារដែលមានទំនាស់ជាមួយក្រុមហ៊ុនស្គមបើថៃគឺកំពុងស្ងប់ស្ងាត់ពុំមានដំណោះស្រាយអ្វីតាមការសន្យានោះទេលោកស្រីផៅញើបញ្ជាក់ថាចំពោះបំរាមរបស់អាជ្ញាធរមិនឲ្យពួកគាត់ជួបជុំគ្នានៅថ្ងៃទី25កុម្ភៈនោះគឺពួកគាត់យល់ព្រមហើយពួកគាត់នឹងទៅជួបប្រជុំគ្នានៅថ្ងៃទី27ខែកុម្ភៈវិញក៏ប៉ុន្តែលោកស្រីថាប្រសិនបើអាជ្ញាធរនៅតែហាមប្រាមទៀតគឺប្រជាពលរដ្ឋមិនព្រមជាដាច់ខាតចឹងឥឡូវយើងបានក្រុមគ្នាទាំងឯង27ព្រោះយើងបានជជែកគ្នាណាស់ណាស់ថាគុំហ្នឹងហើយថាវាលើខ្វះអីទីថ្ងៃប៉ុន្តែដល់ថ្ងៃទី27ពួកខ្ញុំប្រជុំគឺមិនអាចរៀបរៀងពួកខ្ញុំទេបើមិនអាចពួកគាត់ទៅរៀបរៀងពួកខ្ញុំនឹងបាក់អាចធ្វើកំហឹងគ្នាដោយសារតែរឿងនេះ175គ្រួសាររឿងស្គមទៅនេះគឺការសន្យាគឺជារៀបចំណែនលេខដល់ត្រៃឲ្យហ្នឹងតាំងពីឆ្នាំទៅមិញរហូតមកដល់ពេលនេះវាអត់មានអីឲ្យជាក់លាក់ឯងមានត្រឹមខាង
công ca nghề của tương công ca nghề khai đấy trong mò để từng kia đặc biệt từng tinh sản phẩm bạc to nghiên để trăm văn năng nghề hồn នេះប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំជីខលឺលោកសាក់បន្ធៀមបានឆ្លើយតបជាមួយអាស៊ីសេរីយ៉ាងខ្លីនៅថ្ងៃទី28ខែកុម្ភៈថាលោកមិនបានដឹងរឿងហាមប្រាំប្រជាពលរដ្ឋមិនឲ្យជួបប្រជុំគ្នានោះទេហើយលោកក៏បានបិទទូរស័ព្ទទៅវិញភ្លាម អ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកអិនកុងចិត្តឲ្យដឹងថាពលរដ្ឋគ្រប់រូបមានសិទ្ធិជួបជុំគ្នាដោយសន្តិវិធីហើយបើអាជ្ញាធរហាមប្រាមពលរដ្ឋដូច្នេះគឺអាជ្ញាធរកំពុងរំលោភសិទ្ធិនិងរដ្ឋបិទសិទ្ធិសេរីភាពរបស់ពលរដ្ឋ លោកយល់ថាចំពោះការជួបជុំគ្នារវាងពលរដ្ឋរងគ្រោះដីធ្លីដើម្បីចង់ដឹងអំពីដំណើរការដោះស្រាយដីធ្លីនេះ มันบ้านบรรดาลอยเมียนเพียบจระบกจระบอลดอลดำนาคาบอชนอตจระเรือสมาชิกปรัสพีลาวิลูกบันทามทาการในวิเวียดใดทลีขนงสรกแสมบันนี่คือบ้านยลเพิ่มเขนี้ดอสไรจิตจับเตหายปูลคือในแต่คางกรมกางเงี้ยอันตรากระซวงเจงสกรรมอภิพจวัวเวงใดทลีประกุลใดทลีนึงประกุลประสมน้องจุนปุรัตตายปนอโดยชนะอัญญาโทกัวตายปนเลือนดำใบกมอยปุรัตบรรตอรงครูยูโตตะเตียน យើងសូមអំពាវនាវឲ្យដំជាស្ថារៈរដ្ឋដឹកស៊ូរៀបចំបែបនេះនឹងគួរតែជំរុញនៅប្រាយដល់ប្រជាប្រដ្ឋនឹងឲ្យបានឆាប់ឆាប់ហើយបើមិនមានដំណោះស្រាយទេពីព័ន្ធនៅតែបន្តរងទុកកន្លងមកជាង10ឆ្នាំហើយក៏ស្ថានភាពក្រីក្រអត់មានដីប្រើធ្វើដំណាំស្រូវទាំងណាប្រជាពលរដ្ឋរងគ្រោះដីធ្លីព្រមមានថាប្រសិនបើអាជ្ញាធរយឺតយ៉ាវក្នុងការដោះស្រាយចំនួននេះតទៅទៀត គឺពួកគាត់គ្មានជំរើសអ្វីក្រៅតែពីការចេញតវ៉ានោះឡើយពួកគាត់ចង់បានដំណោះស្រាយឲ្យបានមុនការបោះឆ្នោតនិងឲ្យបានទាន់រដូវវស្សាខាងមុខដើម្បីធ្វើដំណើរកសិកម្មសម្រាប់ចិញ្ចឹមជីវិតខណៈរយៈពេលជាង10ឆ្នាំមកនេះពួកគាត់បានធ្លាក់ខ្លួនក្រីក្រលំបាកតោកយ៉ាសបបែបយ៉ាងដោយសារតែចំណាយពេលវេលាដើរស្រែទាមទារយកដីធ្លីពីសមាជិកប្រិទ្ធសភារបស់គណៈបពាជាជនកម្ពុជាគឺលោកលីយ៉ុងផាត់ដែលបានដណ្ដើមយកទៅគ្រប់គ្រ
លោកនាងកញ្ញាទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអស៊ីសេរីដែលរៀបចំជូនដោយនាងខ្ញុំម៉ៃសុធានីសូមលោកនាងកញ្ញារងចាំស្ដាប់សកម្មភាពផ្សេងផ្សេងនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ស្ដីអំពីយុវជននិងសកម្មជនឈានមុខរបស់បកប្រឆាំងមួយរូបនៅប្រទេសកូរ៉េខាងត្បូងកំពុងរងការគំរាមដល់អាយុជីវិតពីបរិសមិនស្គាល់អត្តសញ្ញាណម្នាក់ហើយនៅចុងកម្មវិធីគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅបទសំភារបាទលោកអ្នកនាងជាទីមេត្រីការគម្រាមកំហែងនិងធ្វើទុកបុកម្នេញលើសម្លេងប្រឆាំងបានរាលដាលយ៉ាងខ្លាំងរហូតដល់ទឹកដីកូរ៉េយុវជននិងជាសកម្មជនឈានមុខរបស់គណៈបកប្រឆាំងមួយរូបនៅប្រទេសកូរ៉េខាងត្បូងកំពុងរងការគម្រាមដល់អាយុជីវិតពីបរិសមិនស្គាល់អត្តសញ្ញាណម្នាក់ដែលទូរស័ព្ទគម្រាមសម្លាប់លោកទោះជាយ៉ាងនេះក្តីជននោះព្យាយាមភ្ជាប់សារគម្រាមនេះទៅនឹងសារគម្រាមតាមចាប់និងបាញ់សម្លាប់យុវជនមួយរូបទៀតរហ័សសនាមអាសង្ហាដែលមិនញញើតក្នុងការរិះគន់របបដឹកនាំរបស់លោកហ៊ុនសែនសូមលោកអ្នកនាងស្ដាប់បទសម្ភាសលោកជុនច័ន្ទបុត្រជាមួយនឹងលោកយឹមស៊ីណុនដែលជាជនរងគ្រោះម្នាក់ក្នុងអំពើគំរាមសម្លាប់នេះពីប្រទេសកូរ៉េដូចតទៅជម្រាបសួរលោកយឹមស៊ីណុនបាទជម្រាបសួរលោកជុនច័ន្ទបុត្របាទមិនដែរបន្ទាប់ពីខ្ញុំបាទបានឃើញថាមានការគម្រាមតាមទូរស័ព្ទអីសម្បើមណាស់សម្រាប់លោកយឹមស៊ីណុនផងតើមកដល់ពេលនេះមានអារម្មណ៍បែបណាដែរសម្រាប់ខ្ញុំវាជាអារម្មណ៍ធម្មតាទេប៉ុន្តែភរិយារបស់ខ្ញុំគាត់ភ័យទាំងវិយុបមិញមកដោយសារតែទៀតឬយើងកំពុងតែសម្រាប់លងលក់ប៉ុន្តែមានទូរស័ព្ទ call មកវាចម្លែកខុសពីធម្មតាជាធម្មតាខ្ញុំមិនសូវមានទូរស័ព្ទពីក្រៅប្រទេសមកជាលេខក្រៅប្រទេសមកទេបាទប៉ុន្តែយុគនេះចៃដន្យទូរស័ព្ទលើកទី1ខ្ញុំមិនដឹងខ្លួនប៉ុន្តែលើកទី2ហ្នឹងតារារបស់ខ្ញុំក៏បានដាស់ឲ្យខ្ញុំងើបហើយលើកទៅក៏និយាយគាត់ថាយើងជម្រាបសួរតែប៉ុណ្ណឹងគឺបុគ្គលវគ្គនោះបាននិយាយតទៅនឹងបញ្ហាឯចាំបាននេះ
tiện tờ là ca chẳng bánh xùm lạp ở mùi nước hay hai tránh mau bánh xùm lạp ấy đầu pra thì xa những nhóm kết tha tùm bố nhóm kết hai chìa cơ lô miền bồn bồn không ai nạc ra bật tế quạt khoai khoai rồi quạt bà đó mầm bí bánh hà tiện tờ chỉ mùi nâng dụng chùn mẹ sẵn hà đè miền ca cầm liêm bí bà đó mẹ ca bì đàm sạp đá nông bạc chẳng có xu tha lô rụ khoa mọc bình hà đáy quát ở nơi tên gì vì sao đã được chết dưỡng bên cổ đại tù sạch cho mình về tại một đoàn tàu bà chẳng được bốc nhóm cất tha vì chỉ đường thỏa mà đá phần tay trói tiên nhóm nơi mô viên đâu mà mẹ mà mơ đá được sao tại dưỡng cùng phòng đại kinh phần tay cửa xa bốc nhóm quát bán sạch bác dưỡng nhóm lợi tiền vừa quát nơi bài nhóm dưỡng nhóm chấp đang cất tha đi vì mình chỉ đường nè xu hướng tốt và chỉ càng cùng riêng mui được từ lơ được trong tuổi tuổi tiền ở để chỉ ở trong tranh mơ động bay bay sản phẩm ở ít trong nhà làm thà tạo số đấy là tiền được cầu tiền bạn tập đường bạn đi bạn hai chia lùm ắt tại mà đó quạt cùng riêng nó cùng riêng nhang vậy đấy tìm tia ở chụp từ xa để chụp nước sang ba dụng bánh đời xa để trong pra tu được sạc iPhone bia mình niên record xong đây đập về đại dương gì kia bạn việc làm xong anh nhóm có sau đấy đẹp bên gì hai chỉ mui một tí ai tầm bốn cứ ăn miên chấm riệp xuống không lòng lại bạn thay dương sọ khnề xuống sụp tục thế cứ còn là hà một chấm riệp xuống cứ nị dị ai chăm thế ca là trong bánh à mùi nước ai tránh mò ai tránh mò anh bánh sầm lạp để mở đầu chẳng miên miên đã bịa vào mát mát đang đại quan nị dị chấm phục nhom mà tuy nhiên nhom sinh cứ sao bọc nhom quan thay đấy là bây giờ lừa bẹp nít quan sụp mò bái quan su thanh đồ nát thế đấy lấy cái nào mà em thả lấy cái nào tế và khi mình sắp đau đầu lắm để cởi pe giờ pe lại đau để ti cởi má của khi mình chặt đâm kịch lần với ta hãy ban chỉ của lòng để đi để chỉ bị bệnh mình mặc cảm khi cởi pe kịch lần cho lần cho lại phải thả bờ chỉ nét để xua sụp tục thầm đá thì thời gian dây xua bị đam hai bị xua bị nét bị nó bàn tay chỉ là cái nào mũi cứ sầm lên cầm riêng khang khang để mà đồng bạc bạc tam phật lục sinh non là bệnh gì ở thu trung thì tới mình men tại lục sinh non thế đại từ tu la cầm riêm lục ban triệt hơi lục niyo rát mật trai mà sơn mình mà sơn mà ngay ní có cầm riêm tam vay cầm pát cọ đào té mà sơn chỉ hiên thưa pát cam hơi đột rụp lục chỉ đám xung bay tại khi ông bát to đại chỉ nè thưa ca nơi di sợi ní có mình men lục hương sai cầm riêm tại mà đong tế phần phải hai chỉ mê quạt cầm riêm hơi côn trai cả bay cả tóc mây thong côn cát côn hình ấy nó có tranh mà cũng riêng tam chập tam vay tam bánh ấy đã hơi là hốt đòi chấm rung tha sôm ở chạ sầm đây rồi bỏ luộc nâng phong ở lời này khi ông bát còn này chạ sầm đây đã kia mà cũng riêng khi ông bát toàn phong đã làm bây chun và chia phở rọt này sản áp hơi ở xin nôn bàn sản áp tha tam bất nâng miên ca cũng riêng nâng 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 ca nâng ca cũng riêng nâng cứ tha chạp đàm cụp khía cụp cả lại nâng ở nơi bật tế na còn miên ca cũng riêng không hay đặt toàn đại bản đi cứ chia sầm đây rồi bỏ luộc nè nuông pịa cơ sùm hạ tế kêu sập hẹn đây cùng riêng nhập bản bản dùng bệnh nhân mất đàn ông lên mũi cùng mình đi rồi chạm mặt kia rồi ai cầm máu này nang máu này máu bài bài lên chặt vô ai đó kia nhân nhân mất nhân giao biết đâu toàn máu bài lên vô ai đó bao giờ mũi mà loại bài lại thứ ba này như mình tên ai cái máy ta máy ô chỉ máy được tôn mình bảo để nó cũng phục liệt cái gì mà bây giờ này vô tham giờ đặt tiền chuẩn chạm mất mũi để không bị máy vậy lọc lại ấy phát lại chặt vô đó và được chọc thì mang ở đâu còn tích thấy được anh chẳng may tay mà để ông ta này mọi người nhìn còn bán lại mọi tay mà có cái tình vô bán vô bán vô đó chén tạm mơ lại là trong tạm mơ trong tạm mơ chọc mai tới bàn ta lọc mai chấm nó chịu nhận bọn bị trăng có vô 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 chọc sai cho lọc mai chấm có lại chịu nhận bọn đặt về ông đi được sai cho cái này tiếp lắm em mang gì mà chưa chia cắt gì mà chưa chúng mau mấy cô lúc chia chia cho này trong năm vừa ngố rồi chặt lại rồi lại đặt miếng này được quá gặp mai mới tới chứ không ai thấy gì đâu si mơ từ ban với ban cả về đô la đâu bịch bọc bịch bọ bịch tam sao bịch để cho lo một chút cái đám ấy để chuẩn bị vẫn tôi cho lo cái đám ấy đám xe mà bỏ lo tôi cho phi ta qua đó tôi sắp phải cái đám cái này rồi bà tiệc cha bồ ran không ai tha sầm đây so chết mày giết so phui
hay khom nung mần miên pi avay top to te tuk oy piek pich teang ni chloh banchang pi puich pong vong trokol robos neak nige te choh ko pantai tuoh chi yang na ko dau choh khom mat chliet okas ni som okun luk thiel suphak chi ti korop dae ban chomnai pe velia tam dan dang pi chomnai dae chi chomnong chomnou chet robos khom nuh keu samlo ma chu kdam srae dae chuon ka ke hau tha samlo khua kdam bat chomrieb luok tam trong te choh keu knong kul bomnong khat khom thae rasa kdam srae khmae oy kong vong ni hai dae yeung khom teang ok khnie ruom teang sakamachon parithan ning pu រដ្ឋភិជាច្រើនដទៃទៀតខិតខំបំពេញការងារទាំងឡាយដែលពួកយើងកំពុងធ្វើរាល់ថ្ងៃនេះបាទលើងាកមកស៊ីណុនវិញម្ដងស៊ីណុនឮឲ្យតាមពិតនឹងគឺថាមានគេចេញមុខនឹងគឺថាគម្រាមតាមចាប់គម្រាមតាមដាក់ខ្នោះគម្រាមតាមវាយអីនឹងគឺថាគ្រប់កន្លែងទាំងអស់ដូច្នេះស៊ីណុនមិនមែនជាមនុស្សតែឯងតែម្នាក់ឯងទេក៏ប៉ុន្តែគ្រាន់តែយ៉ាងណាក៏ដោយចុះតើនៅពេលដែលមានការគម្រាមនឹងហើយស៊ីណុនមានវិធានការអីដែរបានប៉ណ្ដឹងទៅអាជ្ញាធរនៃប្រទេសកូរ៉េខាងត្បូងដែលស៊ីណូនកំពុងតែនៅនឹងដែរទេក្រោយពេលខ្ញុំវិភាគលើសាច់រឿងនេះហើយខ្ញុំជំនាញដំបូងខ្ញុំបានប្រាប់ទៅក្រុមការងាររបស់ខ្ញុំនៅក្នុងក្រុម Facebook ក៏បានដឹងមុនគេមកអស់ពួកយុវជ្រៅទៅហើយហើយព្រលឹមឡើងខ្ញុំបានតាក់ទងរាជការទៅប្រាប់អាជ្ញាធរប្រចាំនៅតំបន់នេះដើម្បីឲ្យគាត់ធ្វើការស៊ើបអង្កេតបន្ថែមទៅលើលេខទូរស័ព្ទដែលខ្ញុំសែនជួយឲ្យជាមួយគាត់ហ្នឹងវាបូករួមជាមួយនឹងបញ្ហាកាលពីមួយអាទិត្យមុនពីការគម្រាមរបស់បុគ្គលម្នាក់មកលើយុវជនម្នាក់នោះផងដែរដូច្នេះដោយសារតែលេខបរទេសវាមិនលេខក្នុងប្រទេសកូរ៉េអញ្ចឹងការស៊ើបអង្កេតការស្វែងរកផាត់យើងត្រូវការពេលវេលាបន្តិចបន្តួចដែរបាទចូលរឿងម្នាក់ទៀតដែលគេស្គាល់ថាជាមនុស្សដែលឃើញរូបថតថតជាមួយនឹងលោកហ៊ុនម៉ាណែតឃើញថតជាមួយនឹងលោកហ៊ុនសែនអីផងនោះដូចជាឈ្មោះកងប៊ុនទូនឹងដែលថានឹងទៅកូរ៉េដើម្បីបាញ់យុវជនឈ្មោះអាសង្ហានឹងតើមកដល់ពេលនេះយ៉ាងម៉េចដែរទេឬសូថាបានប្តឹងទៅដល់អាជ្ញាធរកូរ៉េខាងត្បូងហើយគេមានចាត់ចែងអីទេមកដល់ពេលនេះមានដំណឹងអីចុងក្រោយទេបាទគេបានតាក់ទងមកខ្ញុំដែរខ្ញុំតាមពិតខ្ញុំបានរាយការណ៍ជាផ្ទាល់មាត់ទៅអាជ្ញាធរព្រោះជារឿងនេះវាដូចវាស្មើនឹងរឿងភេរវកម្មមួយដែរបាទគម្រាមសម្លាប់ភ័យបរិហាសាសនាទាំងបែបនេះខាងកូរ៉េគេបានតាក់ទងមកខ្ញុំសួរព័ត៌មានចិត្តបន្ថែមថាតើមានអាប់ដេតអីពីខ្មែរមកទេហើយដល់ពេលយើងសាកសួរគ្នាយើងប្រាប់បន្តគ្នាទៅពីព័ត៌មានកាលខ្លះគាត់ហ៊ូចិត្តមានថាគាត់ទីមួយងឿឆ្ងល់ថាបើមកតាមយន្តហោះក៏មិនអាចកាន់អាវុធមកតាមអីជាមួយបានដែរហើយបើសិនធ្វើរូបភាពនេះគឺបុគ្គលអាចនឹងចូលនៅក្នុងបញ្ជីភេរវកម្មប្រចាំនៅក្នុងបញ្ជីខ្មៅមួយជាជនភេរវករមួយហើយដូច្នេះប៉ុន្តែគាត់បានសន្យាថាបាច់បារម្ភព្រោះនៅប្រទេសកូរ៉េសម្រាប់សុវត្ថិភាពវាមិនមានជាបញ្ហាចោទទេគាត់ធានាទៅលើសុវត្ថិភាពរបស់បងប្អូនទីនេះគាត់មានការពីខ្លាចអីមកបាទនិយាយពីអារម្មណ៍របស់ពលករទៅវិញពលករនៅកូរ៉េខាងត្បូងនឹងតាមពិតនឹងឃើញហាក់ដូចជាផុលផុសណាស់ក្នុងការដែលយកចិត្តទុកដាក់នៅស្ថានភាពនៅប្រទេសកម្ពុជាយកចិត្តទុកដាក់ទៅបញ្ហារំលោភសិទ្ធិមនុស្សនៅកម្ពុជាអីជាដើមបន្ទាប់ពីមានការគំរាមកំហែងផ្ទួនពីសំណាក់យុវជនបរោះកងបន្ទូនេះហើយជាពិសេសឥឡូវនេះមានការគំរាមកំហែងដល់ស៊ីណូនតាមទូរស័ព្ទនេះផងដែលជាមេដឹកនាំពលករមួយនៅប្រទេសកូរ៉េខាងត្បូងនេះតើពួកគាត់មានទស្សនៈបែបណាដែលមានការភ័យខ្លាចមានការរៀបថយនៅសកម្មភាពរបស់ពួកគាត់ដែរឬទេអរគុណសម្រាប់ការមើលឃើញរបស់ខ្ញុំបងប្អូនយើងនៅទីនេះគាត់មិនមានការតក់ស្លុតអីទេតាមពិតគាត់មិនខ្លាចហើយគាត់មិនតក់ស្លុតដែរដោយសារតែស្ថានភាពបែបក្នុងសង្គមរបស់យើងគឺវាដើរដល់ចំណុចមួយដែលយើងគិតថាវាអាក្រក់មែនទែនហើយពលរដ្ឋរបស់យើងក៏មិនអាចទ្រាំមើលស្ថានភាពបែបនេះបានដែរហើយជាពិសេសបងប្អូនយុវជននៅកូរ៉េនេះគឺមានភាពផុសផុលខ្លាំងណាស់តែតំណការទីនយាយការពិតទីនយាយរិគុណវិការដឹកនាំហើយពួកគាត់បញ្ញាចិត្តហើយឃើញបងប្អូនខ្លះមានការប្រមូលផ្ដុំគ្នាការពិសាគ្នាដើម្បីចង់ធ្វើបាតកម្មអីជាដើមដើម្បីប្រឆាំងទៅទៀតប៉ុន្តែការធ្វើបាតកម្មប្រឆាំងទៅលើករណីនេះមួយវាហាក់បីដូចជាបង្ហាញពីភាពមួយមិនល្អប្រមាណទេនៅក្នុងឆាកអន្តរជាតិដោយសារតែយើងជាពលរដ្ឋខ្មែរដូចគ្នាហើយយើងមកឈ្លោះប្រកែកគ្នាយើងខំគ្នានៅលើឆាកអន្តរជាតិទៅលើករណីគូខើបែបនេះខ្ញុំគិតថាការតវ៉ាការប្រឆាំងណាមួយដើម្បីទាមទារទៅលើបញ្ហាជាតិហ្នឹងវាជារឿងដែលខ្ញុំក៏គ្រប់គ្រងប៉ុន្តែបើយើងប្រឆាំងនៅក្នុងគោលដៅបុគ្គល
rồi có rừng bản nít nhưng ta vì mình toàn đọc bởi dương ai tới thử bản mà. Bạn, trước khi nghiên ca ông Pi Vân Yêu vì nẹ đề nơi krai bởi tế thả xôm ơi nẹ nơi krai bởi tế đầm bây to tăng tình nâng luôn đi dựa rộn một trái hôn sàn đã thả nẹ krai bởi tế chi bì xe quạt xâm đau tới bởi tế Australia để thả hiên phư phạt tạc căm là hốt đó cả đột tình môn phong nước quạt nâng tam vì đó bởi tế hay bởi tọa bởi tế nâng nghiên ca tiêm tí ơi nôm khí phư rụp tình môn đột rụp tình môn nâng trên đàm ta xin nôn mưa khơi thả sửng tu này bởi lực ក៏ខ្ញុំមានការអោកស្ដាយនៅពេលដែលថ្នាក់ដឹកនាំកំពូលមួយនៃគាត់ប្រើប្រាស់ភាសាតែប៉ុន្តែវាជាចរិតរបស់គាត់ទៅហើយយើងបានដឹងលក្ខជាសាធារណៈនៅពេលដែលគាត់មានអារម្មណ៍មិនល្អគាត់តែងតែនិយាយគាត់តែនិយាយគាត់តែនិយាយវិបហាអានេះអនុវាជាគំរូមកអក្រក់សម្រាប់ថ្នាក់ដឹកនាំសម្រាប់ប្រតិកម្មជីវរបស់យើងបាទក្នុងពិភពលោកក៏មានអ្នកដឹកនាំណាបែបនេះដែរប៉ុន្តែនៅក្នុងប្រទេសកូរ៉េវិញខ្ញុំជាទូទៅខ្ញុំយល
quát đồng bay chỉ là những cái song sắt phần này dùng bay việc chỉ đứng mũi để trầm trầu bàn tay mà sân là dương thì dòng pi phải giỏi chiết chấm cất tha cả đốt tình mông lấy cầu viên mình bên chỉ đứng mũi sầm rạp và giỏi chiết chúng ta tụi ấy việc bảo một bàn một có ở viên can được thiết bạch bạch chiết từ bình tiền tại khi mưa cất tha được bên á đây bà quát vừa khó quát mà nó vừa cọt ta hái quát vừa từng vừa cọt ta hái thành bài chỉ dương không bằng chiêm vừa từng vừa cọt tạm quát kia viết đôi từng quát ở đây đối với những sâu mình chạy làng bình tha được không tiền riêng bốn sầm rạp nhung tuốt miên cô lủng nón nà môi đầm bay thư cả đợt tình mù ấy nội tệ vận tải vị trí chấm hô bờ nhóm vận tải bờ bom ôn bộ đoạn ở tây tiết quận miền sơn bình lĩnh quận cực hạ cả thôi trầm trâu chỉ đánh được lớp này nhiều bãi sầm đập bạc bạc trang được sầm đập bị chiều loạn tụ tơ để mình bình chất lục quân sán quận trăng đưa quận trăng thưa lục quân sán sự chất thải tiết ở nắng cả thứ tình mục đốt cả chụp chúng kia cả ấy nó nhung cần phải chịu đựng mùi đài lò đài vận tải bớt sinh dương dương vì bây giờ chiến binh vì hạng bây đồ chi mình cù na thôi nó tiền bạn ôcun xin ơn đại ban bắt đầu test na ông pi riêng cái đại của cục này phần này giang na cái đại cho chúng phu xin ơn luôn anh đảm bây cả pi sự vật thực hiện cái đại tại pi bật đăng từ nhà thờ hai ta vừa vậy tiền tế đảm bây sự vật thực hiện luôn này rồi mới có pay cái đại tế rồi nơi cô rể khang tập bông hai miền cam ai chân chồi trang mình tray rót tháp ba lại chân chồi ban cho là nâng ta miền pay bà rom ít là thứ hai vừa giang na đấy đảm bây sự vật thực hiện tâm bất tử mình nuốt cướp lúc tay tình yên ca thấy khai sầm đạp ca cầm điều cầm hay là mỗi khi ông thấy khai khai đại phần tay nhưng mình tạo slot đấy rồi khi ông muốn tiền đi thở hơi hay khi ông chưa tham bất tử cơ đấy đại chi bất tử chịu tay mũi miền chấp bập bật bật cam chấp lúa bớt dần khi ông chưa chặt lưỡi ca phía sầm đạp phía sầm đạp khi ông cái đấy sầm đạp bục cổ lợt tay kia chi bất chịu bất chịu chân cơ đấy tay điện khi ông chưa tục chặt lưỡi thở bàn bập bật đấy đại kia đang mình đau ở miền bảy hà cả là mũi sầm đạp từ lưỡi bảy hà này dùng bãi cái đấy chỉ cả bảy hà cầm điều cầm hay mà lưỡi bục khi ông đại chi sang một chân đẹp trắng được phơi cá được mấy tiêm tiền là chuyện rất thiết chiêu tài sản để cầm chịu được tiền ấy tụ bầy giằng ná co dương nợ tệ bờ róm dương trâu tệ bây giờ bây giờ nó cả đã hở hay trong năng bậc chiến vi ca prap từ ông ca sản chiết ông tu được tây tiết tam bây giờ thân an róm để quạt chịu ông ra cũng xem xây nó cả bắt đầu chịu năng tục thì chỉ muốn cái lo miên pành hà nam cả lòng bây giờ hai bạn ôcun xin ơn đại ban nơi đo pẹt cả đa là thiết cho rùm không cam vị thịt sai được bao dương nơi bên này hay xôm ơi xin ơn từ tu ban nơi sự vật tập hiệp hay cùng ơi viên kruka ấy bắt bỏ đo xin ơn đừng kruka bà xôm ôcun xin xôm chuẩn bị liệt tập này ôcun lục lực chuẩn bớt ôcun bắt lục là niếng từ ban sáp bớt tập hiệp lục chôn chặn bớt chỉ mùi lần lục yếm xin nón đại chỉ chôn rong kruka mà nè khả năng ẩm bơi cùng riêng sầm lạp ní pi prote cô rể càng tập bồng ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់ស
មាជិកសភាអូស្ត្រាលីស្នើរដ្ឋាភិបាលអូស្ត្រាលីប្រាប់ទៅលោកហ៊ុនសែនឲ្យដកការគម្រាមវេបត្តកទៅវិញជាបន្ទាន់ដោយសារតែការគម្រាមបែបនេះគឺបំពានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យដែលប្រទេសអូស្ត្រាលីប្រកាន់ខ្ជាប់មិនមាត់ជាទីបំផុតក៏ប៉ុន្តែមន្ត្រីណែនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីមិនចាប់អារម្មណ៍ទៅនឹងបដកម្មលើរឿងនេះទេដោយសារតែលោកយល់ឃើញថាសម្ដីគម្រាមរបស់លោកហ៊ុនសែនគឺស្របច្បាប់ជាវាយក្រុងដែនដនងនៃប្រទេសអូស្ត្រាលីតាមកំណត់ខ្មែរលោកជាយូហនអំពីនីវអបជាប្រដ្ឋខ្មែរអូស្ត្រាលីរួមគ្នាធ្វើរូបទិញមោងនិងផ្ដិតរូបថតរបស់លោកហ៊ុនសែនដើម្បីដឹកឲ្យបានកាន់តែច្រើនចាលោកជាយូហនអះអាងថាលោកនឹងដាក់ពាក្យប្តឹងអាជ្ញាធរមានសមត្ថកិច្ចអូស្ត្រាលីដើម្បីចាត់ការលោកហ៊ុនសែនតាមច្បាប់នៅពេលដែលលោកបច្ចុប្បន្នដីអូស្ត្រាលីនៅពាក់កណ្ដាលខែមីនាខាងមុខចាននៅប្រទេសអូស្ត្រាលីដែរសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មអំពាវនាវឲ្យបងប្អូនខ្មែរដែលរស់នៅក្នុងប្រទេសអូស្ត្រាលីចូលរួមផ្តល់ជាកម្លាំងចិត្តនិងថវិកាដើម្បីជួយដល់អ្នកស្រីប៊ូរចនាភរិយារបស់លោកបណ្ឌិតកែមលីហើយនិងកូនកូនទាំង5នាក់របស់លោកពិធីស្វាគមន៍នេះគឺរៀបចំឡើងនៅថ្ងៃសៅរ៍ទី24ខែកុម្ភៈនេះហើយនឹងមានសេចក្តីថ្លែងការណ៍ពីប្រធានសហព័ន្ធខ្មែរអូស្ត្រាលីអភិបាលក្រុងលោកជាយូហនប្រធានសមាគមខ្មែរវីតូរីយ៉ាតំណាងរាជគណៈបពប្រឆាំងនិងរូបអ្នកស្រីប៊ូរចនាចាលូនានាងជាទីមេត្រីសហភាពអឺរ៉ុបចាប់ផ្ដើមគិតគូរយន្តការដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនរឿងរំលាយគណៈបក្សប្រជាជាតិសារព័ត៌មានលើកស្រេតថែមចេញផ្សាយកាលពីថ្ងៃទី23ខែកុម្ភៈម្សិលមិញថាមន្ត្រីការទូតម្នាក់បានប្រាប់សារព័ត៌មាន Reuters ថារដ្ឋមន្ត្រីរបស់សហភាពអឺរ៉ុបនឹងស្នើឲ្យតំណាងជាន់ខ្ពស់សហភាពអឺរ៉ុបគឺអ្នកស្រី Federica Mogherini ឲ្យចាត់ប្រធានការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនចាប់ទណ្ឌកម្មទាំងនោះរួមមានទាំងការបញ្ឈប់ការអនុគ្រោះពន្ធលើទំនិញនាំចេញពីកម្ពុជាទៅទីផ្សារអឺរ៉ុបរួមមានសម្លៀកបំពាក់និងស្បែកជើងផងដែរប្រភពដដែលបន្តថាទណ្ឌកម្មនេះនឹងត្រូវដាក់លើរបបក្រុងភ្នំពេញក្រោមការដឹកនាំរបស់លោកហ៊ុនសែនប៉ះសិនបានស្ថានភាពនយោបាយនៅតែអាក្រក់ដូចពេលបច្ចុប្បន្នស្របពេលដែលការបោះឆ្នោតជាតិកាន់តែខិតជិតមកដល់បែបនេះសហព័ន្ធភ្នាក់ងារចារកិច្ចអមេរិកដែលជាបណ្ដុំភ្នាក់ងារចារកិច្ចចំនួន17ស្ថាប័នក្នុងនោះរួមមានទាំងភ្នាក់ងារ CIA ផងបានដាក់លោកហ៊ុនសែនចូលទៅក្នុងបញ្ជីឈ្មោះរបស់ក្រុមមេដឹកនាំបង្កការគំរាមកំហែងប្រចាំតំបន់អាស៊ីអាគ្នេយ៍ដែលអាចធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិរបស់អាមេរិកនិងអធិបតេយ្យអាមេរិកនៅលើពិភពលោកការដាក់ឈ្មោះអតីតកម្មាភិបាលខ្មែរក្រហមរូបនេះចូលទៅក្នុងបញ្ជីរបស់សហព័ន្ធភ្នាក់ងារចារកិច្ចអាមេរិកនេះគឺធ្វើឡើងដោយប្រធានការិយាល័យចារកិច្ចជាតិលោកដានីយ៉ែលខូតដែលគ្រប់គ្រងលើបណ្ដុំភ្នាក់ងារចារកិច្ចទាំងអស់នៅសហរដ្ឋអាមេរិកតាមរយៈរបាយការណ៍វិទ្យុម្លៃមួយកម្រាស់28ទំព័រចេញផ្សាយកាលពីថ្ងៃទី13ខែកុម្ភៈកន្លងមកនេះលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ខ្ញុំបាទវ៉ែនសុមេតចា៎នាងខ្ញុំម៉ៅសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចា៎សូមជម្រាបលាជាអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ និង 9325 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រនិង 11750 kHz ស្មើនឹងកម្ពស់ 26 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube
www.youtube.com/rfa-khmer-video សូម លោក អ្នក នាង ចុច like និង ចុច subscribe ដើម្បី បាន ទទួល ព័ត៌មាន ថ្មី ទាន់ ហេតុការណ៍ និង ទស្សនា video ផ្សេងៗ ទៀត បាន គ្រប់ ពេល វេលា